ដំណ័យនៃជីវិតដែលពុទ្ធបរិស័ទក៏ដូចជាកណ្ដាលគុណចាស់គ្រប់ព្រះអង្គតែងតែអ្នកខ្លះគឺឲ្យដំណ័យទៅលើតបសម្បត្តិទៅលើមាសប្រាក់ណាតែតបសម្បត្តិហ្នឹងក៏ល្អហើយនៅក្នុងដំណើរនៃជីវិតនៃការរស់នៅរបស់យើងហ្នឹងគឺថាតបសម្បត្តិហ្នឹងក៏ជាការល្អសម្រាប់មនុស្សយើងហើយអ្នកដែលមានតបសម្បត្តិច្រើនមិនមែនមានន័យថាអ្នកនោះគឺមានតបសម្បត្តិហើយសម្រាប់អ្នកនោះឬក៏ថាឲ្យមាននៅសេចក្តីទុក្ខហើយអ្នកមានតបសម្បត្តិច្រើនហ្នឹងក៏មិនមែនបាននៅសេចក្តីសុខរហូតដែរហ្នឹងចង់និយាយពីអ្នកដែលឲ្យទៅលើគុណតម្លៃនៅលើតបសម្បត្តិទៅលើមាសប្រាក់អញ្ចឹងណានឹងដែលមានច្រើនអាហ្នឹងគឺថាតបសម្បត្តិនឹងដែលមានហើយក៏ជាការប្រសើរប៉ុន្តែតបសម្បត្តិនឹងមិនមែនប្រែថាយើងនឹងបានសុខរហូតហើយក៏យើងនឹងមិនឲ្យយើងនឹងមានទុក្ខក៏មិនមែនព្រោះតែតបសម្បត្តិដែរឃើញទេនឹងដែលយើងបាននៅសេចក្តីសុខដែលយើងជួបនៅសេចក្តីសប្បាយរីករាយទៅបានវាអាស្រ័យទៅដោយការដែលយើងប្រព្រឹត្តនៅគេហៅថាមាននូវគុណធម៌ឃើញទេណាសំខាន់គឺមនុស្សយើងដែលមានតម្លៃនៅក្នុងជីវិតហ្នឹងគឺថាជាមនុស្សដែលមាននូវគុណធម៌ណាបើសិនណាយើងមានទ្រព្យសម្បត្តិយើងដើរទៅសម្លាប់គេយើងទៅប្លន់គេយើងទៅធ្វើអីផ្សេងផ្សេងហ្នឹងគឺថាជារឿងមួយដ៏គ្រោះថ្នាក់សម្រាប់ដែលយើងចង់បានទ្រព្យសម្បត្តិហ្នឹងគឺគុណតម្លៃនេះនៃដែលយើងឲ្យតម្លៃទៅលើទ្រព្យសម្បត្តិហ្នឹងយើងមាននូវសេចក្តីទុកតែចំពោះរឿងដែលយើងមានទ្រព្យសម្បត្តិហើយប៉ុន្តែបើយើងមានគុណធម៌ទៀតនេះដែលការប្រព្រឹត្តទៅល្អដោយកាយវាចាចិត្តប្រព្រឹត្តទៅដែលមិនបៀតបៀនអ្នកដទៃគឺថាជាអ្នកមាននូវធម៌សប្បុរសនៅក្នុងខ្លួនហ្នឹងគឺថាមានធម៌មេត្តាតិចចេញពីក្នុងចិត្តហ្នឹងគឺថាវាជាការប្រព្រឹត្តនាំឲ្យយើងនឹងបានសុខហើយសុខមិនមែនសុខត្រឹមតែបច្ចុប្បន្នទេបងអ្នកដែលមាននូវគុណធម៌ហ្នឹងគឺថាដំណើរឆ្ពោះទៅរកនូវសេចក្តីសុខរហូតទៅដល់ព្រះនិព្វានឬក៏ថាយើងសុខនៅក្នុងបច្ចុប្បន្នហ្នឹងព្រោះតែយើងប្រព្រឹត្តល្អដោយកាយដោយវាចាមិនបៀតបៀនមិនប្រព្រឹត្តទៅអាក្រក់ទៅក្នុងរឿងរ៉ាវផ្សេងផ្សេងអាហ្នឹងមនុស្សដែលមាននូវគុណធម៌ហ្នឹងគឺថារស់នៅមានធម៌ហ្នឹងជាសុខតែម្ដងអ្នកដែលប្រព្រឹត្តធម៌ហ្នឹងតែងតែនាំឲ្យបុគ្គលហ្នឹងបាននៅសេចក្តីសុខតែយើងហ្នឹងចេះតែខ្លាចនៅធម៌យើងមិនចង់ប្រព្រឹត្តធម៌ទេហើយបើយើងមានទ្រព្យសម្បត្តិឬក៏ថាបើយើងមិនមានទេយើងឃើញថាមានតែទ្រព្យសម្បត្តិទេដែលមានគុណតម្លៃជាងអ្នកដែលប្រព្រឹត្តល្អបើប្រព្រឹត្តល្អតែអត់មានទ្រព្យសម្បត្តិបានអីរស់នៅសុខស្រួលមិនមែនចឹងទេញាតិញោមតែសុខស្រួលដែលយើងនាំបាននៅសេចក្តីសុខមានទ្រព្យសម្បត្តិហើយមាននូវគុណធម៌ប្រព្រឹត្តល្អប្រចាំថ្ងៃហ្នឹងអាហ្នឹងទើបជាគុណតម្លៃនៃជីវិតរបស់យើងហើយយើងរស់នៅហ្នឹងគឺថាអត់មាននៅវិបដិសារីធូរអញអត់បានធ្វើសេចក្តីល្អអត់បានធ្វើអីទេធ្វើតែអំពើបាបអត់ទេចឹងដែលមានគុណធម៌ហ្នឹងបានសុខនៅក្នុងបច្ចុប្បន្នហ្នឹងមានទ្រព្យសម្បត្តិផងមានគុណធម៌ផងរស់នៅជាសុខតែម្ដងហើយសប្បាយរីករាយរហូតដល់ទៅថាចិត្តស្លាប់ក៏មិនភ័យក៏មិនផិតភ័យចំពោះរឿងណាតែជារឿងអាក្រក់មកញោមយីនៅក្នុងចិត្តតែអញ្ចឹងគឺថារស់នៅក្នុងសប្បាយហើយមាននូវសេចក្តីសុខដោយសារតែមានគុណធម៌មនុស្សដែលមានតម្លៃគឺឋិតនៅលើគុណធម៌នេះឯងបងសូមអនុមោទនា